الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم فاستفتهم لربك البنات ولهم البنون أم خلقنا الملائكة إناثا وهم شاهدون ألا إنهم من إفكهم ليقولون ولد الله وإنهم لكاذبون أصطفى البنات على البنين ما لكم كيف تحكمون أفلا تتذكرون أفلا تذكرون أم لكم سلطان مبين فأتوا بكتابكم إن كنتم صادقين লেখানাং সূরা আস-সাফাত আয়াত তী মুরাই 49 আল্লাহ সুবহান তাআলা বানি মাতুল থা ফাসতাফতিহিম আলি রাব্বিকাল বানাতু ওয়া লাহুমুল বানুন মিনিতা চোনা আল মুহাম্মদ সু না মুশরিকিন তাগলাই লাই তি ক্রম মক্কা তাতা আল্লাহ জি প্রা জি মাচাহ রবহ পুনা মিন কোন স্রাই হাই পুনা কি মিন কোন প্রহ রু আম খালাকনাল মালাইকাতা ইনাসা ওয়া হুম শাহিদুন রুমুই যে বান বকাত মালাইকাত মা জি পেত স্রাই হাই পুকে বান মুল খৈ নে পেত আল্লাহ সুবহান তাআলা বকাত মালাইকাত নু নে কনং আয়াত নি আল্লাহ সুবহান তাআলা আয় নবী মুহাম্মদ সাল্লাল্লাহু আলাইহি ওয়াসাল্লাম সুওয়া দেকান মুশরিকিন তং লাই নে দিক্র মক্কা নই সময় কাল নবী সাল্লাল্লাহু আলাইহি সাল্লাম দইসা পু মুশরিকিন কি মূল বকাত তাই চিমবু আল্লাহ থা আল্লাহ মিন কোন স্রাই হাই কোন স্রাই রব আল্লাহ কি বান্দা মালাইকাত ইউ ইউ কই থা পু কোত মূল বকাত খাও পি কা পত পু কোত নিয়ে দাই মন কাউ জে নিয়ত আযাব রব আল্লাহ সুবহানাহু ওয়া তাআলা আল্লাহ ওই নবী সু থা তা পুনা চাত কোন স্রাই থা চি কোন রব আল্লাহ মে থা মালাইকাত থা চি কোন রব আল্লাহ হাই পুনা মি কোন প্রব কেন পে দা মুশরিকিন না মকা না সময় কাল মুন পু কত চাত কোন না দা মি কোন স্রাই কি চি না দাল আপ আউন পু থা না সময় কাল দা মি সংক্রিয়ম না সময় কাল দা মি চিমনু রবি কল সম্পন না কল সম্পন মনু না সময় কাল ত্রিকা বরা দা মি থু চি কং তব থু চি তিহিন দা মি ការពៀកូនសម្ព័ន្ធរបស់គាត់ចឿអ្នកដែលមានកូនប្រុសគឺជាអ្នកដែលមានមុខមាត់ចំណែកអ្នកដែលមានកូនស្រីគឺពួកគាត់ចាត់ទុកថាជារឿងអាប់អោននៅសម័យកាលនោះរហូតដល់អល្លោះស្រាប់បានរំលឹកនៅក្នុងអំពីអល់កុរអានថានៅពេលគេផ្ដល់ដំណឹងរីករាយដល់ពួកគាត់ណាម្នាក់ថាពួកគាត់មានកូនស្រីប្រពន្ធគាត់ប្រសូតបានកូនស្រីគឺពួកគាត់អាម៉ាស់ពួកគាត់ប្រែទឹកមុខសពូនដោយសារតែដំណឹងរីករាយនឹងតាមពិតការមានកូនជាដំណឹងល្អប៉ុន្តែពួកគាត់ទៅពេលទទួលដំណឹងថាមានកូនស្រីគឺពួកគាត់មានអារម្មណ៍ថាអាម៉ាស់ជារឿងដែលអាប់អោនហើយពួកគាត់មានជំរឿបើអ្នកដែលគាត់ស្រឡាញ់កូនគាត់បណ្ដាចិត្តគាត់ទ្រាំចាំកូននឹងខណៈពេលដែលគាត់អត់មានមុខមាត់ទេទៅជួបមិត្តភ័ក្តិអត់មានមុខមាត់ទេទៅជួបអ្នកជិតខាងទេនៅពេលគេសួរថាមានកូនស្រីគាត់ចាត់ទុកថាជារឿងដែលអាម៉ាស់សម្រាប់ពួកគាត់ចឹងបើអ្នកដែលគាត់ស្រឡាញ់កូនគាត់ទ្រាំចាំទាំងអាម៉ាស់នឹងប៉ុន្តែអ្នកខ្លះគាត់យកកូននោះទៅកប់ចោលទាំងរស់តែម្ដងដោយសារគាត់ទ្រាំនឹងភាពអាម៉ាស់នៅសម័យកាលនឹងអត់បានចឹងនៅពេលដែលពួកគាត់ចាត់ទុកថាកូនស្រីគឺជាអ្នកដែលនាំមកនូវភាពអត់អោនដល់គ្រួសារហើយពួកគាត់បែរជាចោទប្រកាន់អល្លោះសុវណ្ណតាឡាថាមានកូនស្រីតើសមឬអត់អល្លោះជាព្រះជាម្ចាស់ដែលធំធេងបំផុតចឹងឡើយឲ្យនបីយើងសួរថាសមឬអត់ពួកអ្នកខ្លួនឯងចាត់ទុកថាពួកអ្នកគឺមានកូនប្រុសហើយចាត់ទុកថាអល្លោះគឺបែរទៅជាមានកូនស្រីតើពួកអ្នកមានវិចារណញ្ញាណឬអត់អល្លោះបានសួរពួកគាត់ទៀតថាអាំខលកណលមឡាអ៊ីកាតាអ៊ីណាសាវ៉ាហុំសាហ៊ីឌុនតើពេលដែលយើងបង្កើតមឡាអ៊ីកាតនឹងយើងបង្កើតមកជាភេទស្រីឬយ៉ាងដូចម្តេចពួកគាត់មើលឃើញយ៉ាងម៉េចពួកគាត់មានអំណាចម្ដងអីដែលចាត់ទុកថាមឡាអ៊ីកាតគឺជាភេទស្រីពួកគាត់មានអំណាចម្ដងពីណាមកដែលបញ្ជាក់ដូចនោះមានថាពួកគាត់និយាយ
ឲ្យតែរួចពីមាត់យាដែលគ្មានផោះតាងសួរថាមានផោះតាងអីដែលពួកគាត់ចាត់ទុកមឡាយកាជីភេទជីភេទស្រីអឡាអិននហ៊ុមមិនអ៊ីហ្វកីហ៊ីមឡាយកូលូនជាអល់ឡោះប្រាប់ថាជួយប្រាប់ទៅកាន់ពួកគេជាការពិតណាស់ពួកគេគឺនិយាយនៅពាក្យសម្ដីដែលពុកកុហកជាការពុតកុហកជាការមូលបកាច់ពាក្យសម្ដីដែលពួកគាត់និយាយទៅលើអល់ឡោះសុបហានតាឡាវ៉ឡាដល់ឡោះអិននហ៊ុមឡាកាឌីបូនពួកគេចាត់ប្រកាន់ថាអល់ឡោះមានកូនជាការពិតពួកគាត់គឺជាអ្នកដាល់ពុតកុហកអល់ឡោះជាព្រះជាម្ចាស់ដ៏ធំធេងអល់ឡោះគឺជាអ្នកដែលមិនត្រូវការពឹងពាក់មក្លោកអស្តហ្វលបណាតអាឡលបានីនតាអល់ឡោះជ្រើសរើសយកកូនស្រីជាកូនប្រុសឲ្យតម្លៃកូនស្រីជាកូនប្រុសឬយ៉ាងដូចម្តេចបានជាពួកគាត់ចោទប្រកាន់ថាអល់ឡោះមានកូនស្រីម៉ាឡាគុំកៃហ្វតះកុមូនអល់ឡោះប្រាប់ថាមានអ្វីកើតឡើងមានបញ្ហាអ្វីជាពួកគាត់នេះទៅពួកនេះវិនិច្ឆ័យបែបនោះមានថាប្រការល្អពួកគាត់ថាពួកគាត់មានប្រការល្អហើយចាត់ទុកអល់ឡោះមានប្រការដល់អន់យើងនិយាយភាសាសាមញ្ញចឹងអល់ឡោះជាព្រះជាអ្នកដែលប្រកាសគាត់បែរជាពួកគាត់មូលប្រកាសថាប្រការអន់អន់គឺសម្រាប់អល់ឡោះសុបានតាឡាប្រការល្អគឺសម្រាប់ពួកគាត់អហ្វឡាតាក់ការូនអល់ឡោះប្រាប់ថាតើពួកអ្នកមិនគិតមិនពិចារណាថាពាក្យសម្ដីបែបនោះមិនសមរម្យនឹងនិយាយតើពួកគាត់មិនកោតខ្លាចអាសាបអល់ឡោះសុបានទេឬយ៉ាងដូចម្តេចអំឡាគុំសុលតានមូប៊ីនឬមួយពួកអ្នកមានផតតាច្បាស់លាស់ជាប្រាប់វិញនោះបាទទូពីគីតាបិគុំអ៊ីនគុនទុំសាដទីនចូលនាំមកនៅផតាពីគីតាប្រវត្តិពួកអ្នកពីគម្ពីររបស់ពួកអ្នកបសិនបើការអានរបស់ពួកអ្នកត្រឹមត្រូវមែននោះវជាលូបៃណហូវបៃណលជិនណទីណសបាវឡកដអាលីមតិលជិនណទូអ៊ីនណហុំឡមុខដរូនពួកមូស៊ីគីននៅមកាគាត់ចាត់ទុកថារវាងអល់ឡោះនិងមឡាអ៊ីកាតគឺមានខ្សែស្រឡាយជាប់គ្នាមានន័យថាពួកគាត់ចាត់ទុកថាមឡាអ៊ីកាតនេះជាពូជពងរបស់អល់ឡោះសុបហានុតាឡាហើយខណៈពេលដែលមឡាអ៊ីកាតនេះដឹងច្បាស់ថាអល់ឡោះនឹងយកអ្នកមូស៊ីគីនទាំងឡាយនេះគឺទៅដាក់អាដាបមឡាអ៊ីកាតជាមខ្លួនអល់ឡោះបកាជាខ្ញុំរបស់អល់ឡោះសុបហានុតាឡាមឡាអ៊ីកាតបញ្ចុះខ្សែស្រឡាយអីជាមួយនឹងអល់ឡោះសុបហានុតាឡាដោយការចាត់ប្រកាន់របស់ពួកគាត់ទេ Subhanallah amma yasifun Subhanallah amma yasifun Allah ប្រាប់ថាមហាបរិសុទ្ធ Allah អំពីអ្វីដែលពួកគាត់ពណ៌នាទីគឺថាអ្នកខ្លះក៏ពណ៌នាពី Allah Subhanahu Taala មិនត្រឹមត្រូវពណ៌នាពី Allah Subhanahu Taala ខុសពីការពិតបើមើលបកាយទៅលើ Allah Subhanahu Taala illa ibadallahil mukhlasin លើកឡើងតែខ្ញុំរបស់ Allah Subhanahu Taala ដែល ikhlas ដែលពួកគាត់មិននិយាយពាក្យសម្ដីមិនល្អប៉ះពាល់ដល់អល់ឡោះសុបហានុតាឡានោះទេព្រោះតែអ្នកដែលសេរីអ្នកដែលគ្មានជំនឿជាមួយអល់ឡោះសុលាអ្នកដែលការពៀតនឹងអល់ឡោះសុលាពួកគាត់និយាយនៅពាក្យសម្ដីដែលមិនសមរម្យជាមួយអល់ឡោះសុបហានុតាឡាព្រោះតែពួកគាត់ភ្លេចថាពួកគាត់នឹងត្រូវគេយកបញ្ចូលទៅក្នុងអាដាបរបស់អល់ឡោះសុបហានុតាឡាឬថ្ងៃណាមួយហ្វៃណាគុំវ៉ាម៉ាតាប៊ូឌូនម៉ាអ៊ុនទុំអាឡៃហ៊ីប៊ីហ្វាទីនីនអ៊ីឡាមាន់ហ៊ូវ៉ាសាលិលជាហ៊ីមអល់ឡោះប្រាប់ថាពិតប្រាកដណាស់ពួកអ្នកទាំងអស់គ្នានឹងអ្វីដែលពួកអ្នកនៅធ្វើអ៊ីបាដាតពួកអ្នកនៅគោរពពួកអ្នកទាំងអស់គ្នាមិនអាចបកហ្វិតណាស់ដល់អ្នកដែលមានអ៊ីម៉ានបានទេមានន័យថាមិនអាចអស់ទាញអ្នកដែលមានអ៊ីម៉ានពិតប្រាកដបានទេលើកឡើងថាអ្នកដែលអល់ឡោះបានកត់ត្រាថាគាត់ជាអ្នកអាលីនរកាអល់ឡោះស្មានដល់ដែរចឹងអ្នកដែលសេតានអស់ទាញបានអ្នកដែលមនុស្សអក្រក់អស់ទាញគាត់ទៅរកផ្លូវអក្រក់បានគឺតតែគាត់ត្រូវបានអល់ឡោះសូឡាកត្រាថាជាអាហ្លីនរកាដែរចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដសេតានអត់អធិពលលើគាត់ទេមនុស្សអាក្រក់អត់មានអធិពលលើគាត់ទេចឹងនៅពេលដែលអ៊ីបលីសបាត់នៅជាមួយមុខអល់ឡោះសូឡាថានឹងអស់ទាញកូនចៅអាដាមដើម្បីឲ្យពួកគាត់ចូលទៅក្នុងនរកាអល់ឡោះសុបហានូតាឡាពេលនោះអល់ឡោះប្រាប់ថារឿងនេះជារឿងអដិលសម្រាប់យើងជារឿងយុត្តិធម៌ព្រោះអ្នកដែលអាចអស់ទាញបានជាបរិវាររបស់អ្នកឯងយកទៅបញ្ចូលជាមួយគ្នាយើងនៅបញ្ចូលពួកគេទាំងអស់គ្នាទៅក្នុងនរកាទៅក្នុងអាដាចំណែកខ្ញុំរបស់យើងពិតប្រាកដគឺអ្នកឯងអត់មានអធិពលអីលើពួកគេទេចឹងអល់ឡោះបញ្ជាក់ប្រាប់យ៉ាងច្បាស់ចឹងអ្នកទាំងឡាយដែលចាញ់បោកសេតានអ្នកទាំងឡាយដែលចាញ់បោកមូណាហ្វិកអ្នកទាំងឡាយដែលចាញ់បោកមនុស្សអក្រក់មានថាគាត់គឺជាបរិវាររបស់សេតានដែលនឹងត្រូវចូលទៅក្នុងឋាននរករបស់អល់ឡោះសុលៃជាមួយនឹងសេតានចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលៃគឺសេតានអត់អធិពលលើគាត់ទេតែបើនិយាយថានៅក្នុងប្រវត្តិសាស្ត្រអ្នកខ្លះគាត់ប្រឈមនឹងការសាកល្បងសពបែបយ៉ាងរហូតដល់អ្នកខ្លះត្រូវគេសម្លាប់
ប៉ុន្តែគាត់មិនចេញពីអ៊ីស្លាមទេអ៊ីម៉ានរបស់គាត់ជាមួយអល់ឡោះសុបានតាឡានៅតែរឹងមាំដដែលនេះជាខ្ញុំរបស់អល់ឡោះសុបានតាឡាពិតប្រាកដសេតានគឺអត់មានឥទ្ធិពលលើគាត់ទេចេះបើនៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាពួកអ្នកទាំងឡាយដែលជាអ្នកធ្វើសេរិចរួមជាមួយនឹងប្រការទាំងឡាយដែលពួកអ្នកធ្វើអ៊ីបាដាតមិនអាចប្រកបហ្វីតណាស់ដល់អ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបានតាឡាអ្នកដែលពួកអ្នកអាចធ្វើឲ្យរង្គោះរង្គើបានគឺអ្នកដែលជាអលីនរកាអល់ឡោះសុបានតាឡាអ្នកដែលអល់ឡោះកត្រាថាជាអ្នកដែលចូលទៅក្នុងនរការបស់អល់ឡោះសុបានតាឡាពួកអ្នកអាចប្រកបពីតណាស់ដល់ពួកគាត់បានអញ្ចឹងត្រង់កន្លែងនេះយើងឃើញថាយើងជាអ្នកអ៊ីស្លាមអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុបានតាឡាគឺសេតានអត់អធិពលលើគាត់ទេសេតានគឺអត់អធិពលលើគាត់ទេបើឃើញមនុស្សខ្លះគាត់ជំហររបស់គាត់អត់ច្បាស់លាស់មានន័យថាត្រូវក៏ធ្វើខុសក៏ធ្វើមានន័យថាពួកគាត់មិនមែនជាអ្នកដែលថត់នៅលើមេគីត្រឹមត្រូវទេគាត់ចាញ់បោកសេតានគាត់ធ្លាក់ក្នុងអន្តរសេតានចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដគេដឹងច្បាស់ថាផ្លូវដែលគេដើររីយ៉ាងម៉េចកាលណាដឹងថាផ្លូវនេះជាផ្លូវត្រូវហើយអត់មាននរណាអាចអស់ទាញគេបានទេឧទាហរណ៍យើងដែលស្គាល់ច្បាស់ផ្លូវពីភ្នំពេញទៅកំពង់ចាមយើងទៅមកឡងសោះបើគេប្រាប់យើងថាទៅកំពង់ចាមគឺត្រូវទៅតាមផ្លូវនោះវិញហើយយើងស្គាល់ច្បាស់ផ្លូវនោះសួរថាគេបោកយើងបានអត់អត់បានទេបើយើងស្គាល់ផ្លូវនេះច្បាស់ប៉ុន្តែជាមួយអ្នកដែលគាត់សុភិសិពលមិនច្បាស់លាស់មិនស្គាល់ផ្លូវខ្លួនឯងមិនស្គាល់គោលដៅតែខ្លួនឯងដើរទៅណាហើយផ្លូវត្រូវធ្វើដំណើរទៅតាមណាជាងគាត់ស្រាប់តែគេប្រាប់គេច្អុលឆ្វេងឆ្វេងច្អុលស្ដាំស្ដាប់ជាងស្ថានភាពអ្នកអ៊ីស្លាមគឺដូចនោះឯងអ្នកដែលស្គាល់អល់ឡោះសុលាពិតប្រកបអ្នកដែលស្គាល់រ៉ាសូលពិតប្រកបអ្នកដែលស្គាល់សាសនារបស់គាត់ពិតប្រកបអ្នកដែលប្រព្រឹត្តទង្វើអាក្រក់ទាំងឡាយហើយនឹងសេតានអត់អធិពលលើគាត់ទេមិនអាចជិញគាត់ចេញពីផ្លូវត្រូវនឹងទេព្រោះគាត់ដឹងច្បាស់គាត់ស្គាល់ច្បាស់ផ្លូវនឹងប៉ុន្តែអ្នកដែលគេអត់ទាញបានគឺជាអ្នកដែលត្រាក់ក្នុងអន្តរសេតានហើយនៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាវិញជាអ្នកដែលអល់ឡោះសុលាគាត់ត្រាថាជាអះលីនរកាជាអ្នកដែលត្រូវគេបញ្ចូលគាត់ទៅក្នុងនរកាអល់ឡោះសុផានុតាឡាវម៉ាមិនណាអ៊ីឡាលហូមកាមុមម៉ាលូមអល់ឡោះបានបញ្ជាក់ពីពាក្យសម្ដីរបស់មលាអ៊ីកាត់ថាបុគ្គលគ្រប់រូបនៃពួកយើងគឺសុទ្ធតែមានទីកន្លែងយ៉ាងច្បាស់លាស់វ៉ៃណាឡាណាហ្នុសសាហ្វូនពិតប្រាកដណាពួកយើងជាអ្នកដែលរៀបសពដើម្បីអនុវត្តតាមវត្តវិជារបស់អល់ឡោះសុលាដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលាមលាអ៊ីកាត់មានការកោតខ្លាចទៅជាមួយអល់ឡោះសុលាមលាអ៊ីកាត់ជាមួយខ្លួនដល់ធំធេងប៉ុន្តែទន្ទឹមនឹងនោះមលាអ៊ីកាត់កោតខ្លាចអល់ឡោះសុផានូទៅលើមលាអ៊ីកាត់គ្រប់រូបនៅលើមេឃគឺសុទ្ធតែមានទីតាំងច្បាស់លាស់ត្រូវឈរនៅទីតាំងណាដើម្បីរង់ចាំស្ដាប់វត្តវិជារបស់អល់ឡោះដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុផានូទៅលើជារឿងអីដែលពួកគាត់ទៅមូលបកាយថាមលាអ៊ីកាត់គឺជាកូនស្រីរបស់អល់ឡោះសុផានូទៅលើរកជាមក្លោដែលខ្លាចអល់ឡោះសុលាបំផុតដែលមិនល្មើសនឹងបទបញ្ជារបស់អល់ឡោះសុលានោះទេអញ្ចឹងមលាអ៊ីកាត់បានបញ្ជាក់ប្រាប់ថាពួកយើងទាំងអស់គ្នាគឺសុទ្ធតែមានទីតាំងច្បាស់លាស់ហើយនបីបានបញ្ជាក់ប្រាប់ថានៅលើមេឃគឺអត់មានចន្លោះទំនេរទេអត់មានចន្លោះទំនេរទេគឺសុទ្ធតែមានមលាអ៊ីកាត់ពេញទាំងអស់នៅក្នុងរូបនៅក្នុងសុយោនៅក្នុងធ្វើអ៊ីបាដផ្សេងៗដូចជាអល់ឡោះសុផានោះទៅអញ្ចឹងមលាអ៊ីកាត់ទាំងអស់គឺធ្វើអ៊ីបាដនៅទីតាំងដែលគេកំណត់ហើយរបៀបអ៊ីបាដាតដែលអល់ឡោះសុលាកំណត់ឲ្យពួកគាត់វ៉ៃណាឡាណាហ្នុសសាហ្វូនអល់ឡោះបានបញ្ជាក់ប្រាប់ថាមលាអ៊ីកាត់បាននិយាយថាពួកយើងគឺជាអ្នកដែលរៀបជាជួរជាជួរធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុលារៀបជាជួរជាជួរដើម្បីស្ដាប់បទបញ្ជារបស់អល់ឡោះសុផានូតាឡាវ៉ៃណាឡាណាហ្នុលមុសបិហ៊ូនពិតប្រាកដពួកយើងគឺជាអ្នកតស្បេះជាអ្នកដែលបញ្ជាក់ពីភាពស្អាតស្អំរបស់អល់ឡោះសុផានូតាឡាបញ្ជាក់ពីភាពល្អប្រសើររបស់អល់ឡោះសុលាហើយបរិសាទចេញពីអល់ឡោះនៅលក្ខណៈដើមបំពេញនឹងវ៉ៃងកានូឡាយ៉ាកូលូនលោអានអិនដានាឌីក្រមមិនអលអវលីនលគុណាអ៊ីបាដអល់ឡោះអ៊ីលមុខលសីនអល់ឡោះប្រាប់ថាពិតប្រាកដពួកគាត់ពីមុនមានថាអ្នកមុស្លីមទាំងឡាយកាលពីមុនពួកគាត់ធ្លាប់និយាយថាលោអានអិនដានាឌីក្រមមិនអលអវលីនបើសិនមកយើងមានការរំលឹកពីអ្នកចំនួនមុនមានថាបើសិនមកយើងមានកថាដោយតោរ៉ាដោយអង្ជើញដល់អល់ឡោះបញ្ចុះឲ្យដាក់ចំនួនមុនលគុណអ៊ីបាដអល់ឡោះមុខលសីនពួកយើងក៏ខ្លាចជាខ្ញុំរបស់អល់ឡោះដែរអខ្លាសដែរមានថាមុនពេលដល់អល់ឡោះចាត់តាំងមូហាម៉ាត់ជារ៉ាសូលទៅដឹកនាំពួកគាត់ពួកគាត់និយាយថាបើអល់ឡោះបញ្ជូនរ៉ាសូលមកកាន់ពួកគាត់បើអល់ឡោះបញ្ចុះកថាឲ្យពួកគាត់
ដោយដែលបញ្ជាឲ្យឧម័តជំនាន់មុនគេតាបតរ៉តអ៊ីជីលសាបូតជាដើមគាត់ក៏អ៊ីម៉ានដោយអ្នកជំនាន់មុនដែរចឹងនេះជាការអះអាងរបស់ពួកគាត់មុនពេលរសូលទៅដល់ពួកគាត់ فكفروا به فسوف يعلمون បើតាអល់ឡោះប្រាប់ថានៅពេលអល់ឡោះបញ្ជូនរសូលទៅកាន់ពួកគាត់អល់ឡោះបញ្ជាគេតាបឲ្យពួកគាត់តាមរយៈរសូលពួកគាត់បែរទៅជាការធ្វើប្រឆាំងនឹងរសូលប្រឆាំងនឹងគេតាបដល់អល់ឡោះបញ្ជាមកអល់ឡោះប្រាប់ថា فسوف يعلمونពួកគាត់គង់តែដឹងខ្លួនទេមានថាទុកឲ្យពួកគាត់ប្រឆាំងសិនចុះប៉ុន្តែពួកគាត់គង់តែមានថ្ងៃដឹងខ្លួនទេវលកដសាបកតកលីមាតុណាលិអ៊ីបាទីណាលមូរសលីនអ៊ីណហុំឡាហុមុលម៉ាន់សូរូនពុតប្រកាសពាក្យសម្ដីរបស់យើងពាក្យពេចរបស់យើងគឺបានពលរួចទៅកាន់បណ្ដាខ្ញុំរបស់យើងដែលយើងបញ្ជូនទៅថាពួកគាត់គឺជាអ្នកដែលត្រូវគេជួយពួកគាត់គឺជាអ្នកដែលទូចជំនះអល់ឡោះប្រាប់ច្បាស់ថាលទ្ធផលចុងក្រោយសម្រាប់រសូលសម្រាប់អ្នកដែលតក្វាសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានវតាឡាទោះជាបច្ចុប្បន្នពួកគាត់ត្រូវគេមាក់ងាយត្រូវគេធ្វើបាបសពបាបយ៉ាងប៉ុន្តែលទ្ធផលចុងក្រោយគឺអ្នកទាំងនោះគឺនៅទទួលជ័យជំនះវិញហើយយើងបានដឹងថាតើលទ្ធផលអ្នកដែលប្រឆាំងនឹងរសូលចំនួនមុនយ៉ាងដូចម្តេចពួកគាត់គឺត្រូវអល់ឡោះស្នាបំផ្លាញនៅក្នុងអាដាបទាំងអស់وان جندنا لهم الغالبون الله ប្រកាសទីហ៊ានរបស់យើងដែលជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានវតាឡាគឺជាអ្នកដែលទទួលជ័យជំនះមានន័យថាទោះជាពេលខ្លះជ័យជំនះនៅឆ្ងាយប៉ុន្តែវាគង់តែមកដល់ព្រះថាលទ្ធផលចុងក្រោយអល់ឡោះបានសន្យាថាអល់ឡោះនឹងជួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដហើយទីហ៊ានរបស់អល់ឡោះសុបហានវតាឡាគឺនឹងទទួលជ័យជំនះបច្ចវលអានហុំហត្តាហ៊ីនអល់ឡោះប្រាប់ទៅកាន់នប៊ីថាចូលងាកចេញពីពួកគេរហូតដល់ពេលវេលាដែលអល់ឡោះកំណត់មកដល់មានថាពេលអាដាបមកដល់គឺពួកគាត់នៅនឹងខ្លួនទេវ៉ាវសិរហុំហ្វសូវហ្វយូវសិរូនហើយចូលអ្នកសង្កេតមើលពួកគេគង់តែភ្លឺភ្នែកពួកគេគង់តែឃើញនៅពេលដល់អាដាបរបស់អល់ឡោះស្លាទៅដល់ពួកគេអហ្វាប៊ីអាដាប៊ីណាយស្តាជីនូនតែពួកគេតកហល់ចង់ត្រូវអាដាបរបស់យើងឬយ៉ាងដូចម្តេចfaida nasala bi sahatihim fasaa sabahul munzarin នៅពេលដែលអាដាបរបស់យើងចុះទៅដល់លំនៅឋានរបស់ពួកគេចុះទៅដល់ទីធ្លាមុខផ្ទះរបស់ពួកគេទីធ្លាផ្ទះរបស់ពួកគេនោះនៅព្រឹកនោះជាព្រឹកដែលអាក្រក់បំផុត